ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងឧត្តមភេកចៈមួយគ្រឿងបង្ខំចោះចតជាបន្តនៅស្រុកសំរងតងដោយសារបញ្ហាអាកាសធាតុមានខ្យល់និងភ្លៀងធ្លាក់ខ្លាំងខេត្តកំពង់ស្ពឺឧត្តមភេកចៈមួយគ្រឿងបានបង្ខំចោះចតដោយសារតែអាកាសធាតុដ៏អាក្រក់មួយកាលពីល្ងាចថ្ងៃទី2ខែកញ្ញាឆ្នាំ2018ក្នុងទឹកបឹងតាំងក្រសាំងឃុំភ្នាយស្រុកសំរងតងខេត្តកំពង់ស្ពឺអ្នកដែលបានឃើញហេតុការណ៍ផ្ទាល់ភ្នែកបាននិដឹងថាមូលហេតុដែលនាំឲ្យឧត្តមភេកចៈបង្ខំចោះចតយ៉ាងដូច្នេះសង្ស័យមានបញ្ហាជួបជុះនិងភ្លៀងយ៉ាងខ្លាំងកាលពីម្សិលមិញគាត់បន្តទៀតថាឧត្តមភេកចៈនេះហាក់បើឃ្លីងឃ្លោងពេលហោះហើរលើតំបន់បឹងអូក្រាំងអំបិលដោយស្របពេលនោះមានភ្លៀងនិងខ្យល់ខ្លាំងស្ទើរមិនអាចមើលគ្នាឃើញភ្លាមៗនោះលោកបានទូរស័ព្ទទៅសមត្ថកិច្ចឲ្យតាមមើលអំពីការវិវត្តនៃដំណើរការហោះហើររបស់ឧត្តមភេកចៈដោយក្តីបារម្ភនិងបន្តតាមដានថែមទៀតលុះដល់ពេលនេះទើបដឹងថាឧត្តមភេកចៈនេះបានចុះចតដោយបង្ខំក្នុងស្ថានភាពដ៏គ្រោះថ្នាក់ចំពោះរូបភាពដែលទទួលបានពីប្រជាពលរដ្ឋនៅកន្លែងចុះចតនោះយើងមិនដឹងថាអ្នកបើកឧត្តមភេកចៈនោះមានឈ្មោះអ្វីនិងជាជនជាតិអ្វីឡើយដោយក្រោយស្ថានភាពអាកាសធាតុបានធូរស្រាលក៏ហោះទៅវិញបាត់ទៅចាអ្នកបើកបរឧត្តមភេកចៈនេះមិនដឹងថាគាត់ជាជនជាតិអ្វីហើយឈ្មោះអ្វីទេបងប្អូនគឺគាត់បានសម្រេចចិត្តចុះចតដោយជួបនៅបញ្ហាភ្លៀងហើយនឹងខ្យល់ខ្លាំងចាហើយក៏បង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋដែលនៅជុំវិញនោះនាំគ្នាផ្អើលមុខមើលចាគឺធ្វើឲ្យឆ្ងល់មែនទែនសុកសុកស្រាប់តែមានឧត្តមភេកចៈមួយចោះចតនៅក្នុងទីវាលបែបនេះចាចាតកតងជាមួយនឹងព័ត៌មាននេះនាងខ្ញុំក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន